គ្រីមល្អ គ្រីមល្អមែនទេ គ្រីមវាទឹកក្តៅដល់កម្រិត បាទទឹកក្តៅគ្រីមខ្លាំងណា វាកម្ដៅដល់អង្សាវា ភាសាការងារអញ្ចឹងទៅបាទហូបកាហ្វេហើយយើងចាប់ដើមចុះទីផ្សារទៀតមិនអញ្ចឹង វាយលុកទីផ្សារ វាយលុកទីផ្សារទៀតយើង ទីផ្សារជនបទ ទីផ្សារជនបទបាទ មុន នឹងចែកជូនឲ្យពុកម៉ែបងប្អូននៅតាមជនបទផ្សារនៅកាហ្វេដែលមានគុណភាព រសជាតិឆ្ងាញ់ បាទរសជាតិឆ្ងាញ់ហើយមានគុណភាពគាត់ទទួលទានហើយគាត់មានកម្លាំងបាទមានកម្លាំងបលាំងធ្វើការងារធ្វើស្រែចម្ការច្បារដំណាំបាទហើយគាត់មានសុខភាពល្អ គិតសុខភាពពីមុនអាហារសម្រន់មានតែកាហ្វេបាយទឹកអីស្របជំនួយជាមួយគ្នាហ្នឹង ហ្នឹងហើយ ហូបហើយយើងទៅធ្វើការទៅវាមិនអស់កម្លាំងបលាំងវាជួយគ្នា ចូលចាក់បានប៉ាន់ស្អាតទៀតណាបានប៉ាន់ស្អាតទៀតមានពួរអីណាផ្កាអីស្អាតទៀតនងប៉ាន់នោះដាក់ទឹកក្តៅតាមទឹកក្តៅយើងចាក់នឹងមកដើម្បីអីដើម្បីងាយស្រួលឆុងកាហ្វេនេះយើងចាក់ចូលកែវទៅងាយស្រួលអញ្ចឹង បាទ បាទងាយស្រួលចាក់ទៅចូលកែវហើយខ្ញុំភាគច្រើនខ្ញុំប្រើនេះនេះបាទនេះ វាចាក់អ្វីក្បិន បាទហ្នឹងយើងអត់ទេយើងដាក់ទឹកច្រើនពេកវាយក្បិនដាក់ទឹកទេវាយក្បិនដែរជាមួយស្អីមើលឃើញទេស្អាតបានដូចគ្នាស្អាតចឹងហើយចែកលេខបត់សល់គ្នាឃើញទេយើងអានេះយើងក៏ចាក់បានដោយសារវានេះតូចយើងចាក់បានប៉ុន្តែវាឆាប់ត្រជាក់បាទនេះវារក្សាកម្ដៅបានយូរ8ម៉ោង ជីវិតអ្នកស្រែតែប៉ុណ្ណឹងហូបកាហ្វេទឹកតែមុនចេញទៅស៊ី នេះមើល Facebook មើលអីចឹងទៅ អ្នកស្រែតែប៉ុណ្ណឹងហូបកាហ្វេមកចាប់1រៀល កាហ្វេមកចាប់1ដុល្លារ1ដុល្លារក៏បងប្អូនអ្នកសុខសាយការយើងក៏ហ៊ានហូបទេដើម្បីអីដើម្បីសុខភាពយើងហ្នឹងបាទបើមិនយើងហូបបាកាសហូបអីក៏អស់3000ដូចគ្នាហ្នឹងបាទអានេះបើយើងទិញច្រើនគេទៅមកក៏ចប់3000ដូចគ្នាហ្នឹងបើយើងទិញដល់កេះណាបាទបើយើងទិញច្រើនអញ្ចឹងយើង3-4000វាអត់ថ្លៃទេដើម្បីសុខភាពយើងនោះ